នៅព្រឹកមិញនេះសម្តេចអគ្គមហាស ena បតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានអាស៊ានបដ ოვ េនៅក្នុងឆ្នាំ2022នេះអឺបានមានប្រសាសន៍ថាដំណើរការនៃការចូលជាសមាជិកអាស៊ានរបស់ទីម៉ូឡេសបាកំពុងមានវឌ្ឍនភាពយ៉ាងល្អដោយសម្តេចមានសុតិនិយមថាអាស៊ាននឹងអាចស្វាគមន៍ប្រទេសទីម៉ូឡេសឲ្យមកកាន់គ្រួសារអាស៊ានបានយ៉ាងយូរនៅត្រឹមឆ្នាំក្រោយនេះ សំណេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជានាចក្រកម្ពុជាបានបង្ហាញសុតិធិនិយមថាប្រទេសតីម៉័រខេកតនឹងអាចចូលជាសមាជិកអាស៊ានបានយ៉ាងយូរនៅត្រឹមឆ្នាំ2023ក្នុងពិធីបើកកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55 នឹងកិច្ចប្រជុំពាក់ព័ន្ធនៅរយៈទីនេះភ្នំពេញនាថ្ងៃទី3ខែសីហាសម្តេចតេជោហ៊ុនសែនបានលើកឡើងថាដំណើរការជួបជុំសមាជិកអាស៊ានរបស់ប្រទេសទីមលខាងកើតកំពុងមានវឌ្ឍនភាពយ៉ាងខ្លាំងហើយលោកមានសេចក្តីរីករាយថាយើងនឹងអាចស្វាគមន៍ប្រទេសនេះមកកាន់ក្រូសអាស៊ានបានយ៉ាងយូរនៅត្រឹមឆ្នាំក្រោយ។នៃការជួបជុំសមាជិកអាស៊ានរបស់ទីមលេសកំពុងមានវឌ្ឍនភាពយ៉ាងល្អហើយខ្ញុំមានសុខទេនិយម រាជ្យយើងនឹងអាចធ្វើគុំប្រទេសនេះទៅកាន់គ្រួសារអាស៊ានយ៉ាងបានយ៉ាងយូរនៅត្រឹមឆ្នាំក្រោយកាលពីដើមឆ្នាំ2022រដ្ឋមន្ត្រីកាបរទេសនិងសហប្រតិបត្តិការនៃសាធារណរដ្ឋប្រជាធិបតេយ្យទីម័រខេកតលោកជំទាវបណ្ឌិតអាលដាល់ជីសាអាល់បេទីណាសាវីយេរេសម៉ាញូ បានកឬបស្នាសូមសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងនាមជាប្រធានអាស៊ានជួយដល់ប្រទេសទីម័រខាងកើតឲ្យបានចូលជាសមាជិកអាស៊ានសូមជំរាបថាកម្ពុជាតាមតែគាំទ្រប្រទេសទីម័រខាងកើតចូលជាសមាជិកអាស៊ានចំពោះមុខ កម្ពុជាបានបន្តជំរុញសសរស្តម្ភសេដ្ឋកិច្ចនិងសង្គមវប្បធម៌អាស៊ានខិតខំរៀបចំពិសកម្មស្វែងរកការពិតនៅប្រទេសទីម័រខាងកើតឲ្យបានឆាប់ដើម្បីជាមូលដ្ឋាននៅក្នុងការវិដំឡៃនិងរៀបចំផែនទីចង្អុលផ្លូវនិងពេលវេលាច្បាស់លាស់សម្រាប់ទីម័រខាងកើតចូលជាសមាជិកអាស៊ាន។